ឯងណាចង់បានសុភ័យនេះទេឯងសบายចិត្តអត់បានចង់បានសុភ័យអត់ចាណែចាំពូសុំប្រាប់ទៅក្មួយថាសុភ័យនេះមិនមែនគ្រាន់តែជាសុភ័យសរសេរធម្មតាទេតែនៅក្នុងនោះក៏បានមានពាក្យជាច្រើនដែលជាការដាស់តឿនក្រៅរំលឹកពូជឿថាជីវភាពរបស់យើងនៅក្នុងតំបន់នេះមិនមែនប្រហែលជាមិនធូរធារប៉ុន្មានទេប្រហែលខ្លាំងគួរសមដែរតែកុំបោះបង់ការសិក្សាពូបំរុងដល់ធំបំផុតដែលពូចង់មកចូលរួមចែកសភៅនៅក្នុងតំបន់ដែលដាច់ស្រយាលឬក៏តំបន់ដែលត្រូវការសភៅនេះគឺគោលនោះមុតចង់ឲ្យក្មួយក្មួយបន្តការសិក្សាខំប្រឹងកុំបោះបង់ចោលការសិក្សាមួយមួយប៉ុន្មានចង់មានលុយច្រើនលើកដៃចង់មានលុយច្រើនបាទតែដៃខ្លាំងខ្លាំងមួយចង់មានលុយច្រើនដើម្បីជួយទីមួយជួយខ្លួនឯងទី2ជួយគ្រួសារកាលណាយើងមានលុយច្រើនយើងអាចជួយគ្រួសារយើងបានវាពុកម្ដាយយើងបានទី3ជួយសង្គមជាតិយើងហើយជួយបកមកវិញពេលដែលគ្រួសារគាត់គួរមានលុយច្រើនមកចូលរួមជួយសាលាដូចពូបានជួយកន្លងមកអញ្ចឹងអញ្ចឹងសភៅនេះកុំបោះបង់ចោលការសិក្សាពូចូលរួមទាំងអស់នេះមួយសពរបស់ជនរបស់នេះគឺយើងចូលរួមដើម្បីជួយក្មួយគួរគាត់បន្តការសិក្សាបន្តទៀតកុំបោះបង់ការសិក្សាឲ្យពូនឹងសពរបស់ជនរបស់នឹងតាមមើលទៀតថាបើសិនមានការខ្វះខាតអីយើងនឹងជួយបន្តទៀតសភៅនេះយើងបោះពុំយើងចែក10000ក្បាលសម្រាប់ឆ្នាំ2023យើងចែក10000ក្បាលនៅក្នុងសាលាដែលខ្វះខាតហើយក៏សូមបង្ការដែរសាលាណាដែលខ្វះខាតបិទប្រកាសអាចដងមកខ្ញុំបានក្រុមការងារខ្ញុំដែលមានលោកមឿងសវណ្ណបាទលោកមឿងសវណ្ណដែលគាត់ជាផ្នែកគាត់មិនបាត់ដែរសាលាបាទលោកមឿងសវណ្ណគាត់ផ្នែកដែលតំណាក់តំណងហាងសភៅយើងបងប្អូនដែលមានសាលាខ្វះខាតតាក់ទងមកចុះសម្រាប់សាលាដែលខ្វះខាតបិទប្រកាស